បាទអញ្ញាគ្រូជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទស្វាគមន៍មកកាន់ឆាណែលរបស់ខ្ញុំបាទបាទមកតាមដានជាមួយនឹងខ្ញុំបាទអធិប្បាយក៏ដូចជាអនុព័ត៌មានថ្មីថ្មីជូនដល់បងប្អូនអស់លោកលោកស្រីនិងកញ្ញាឲ្យទទួលជ្រាបបាទរឿងរ៉ាវបាទដែលក្តៅក្តៅថ្មីថ្មីនៅក្នុងបណ្ដាញសង្គមផងដែរឥឡូវខ្ញុំបាទសូមលើកនៅអត្ថបទព័ត៌មានមួយបាទតកតងនឹងលោកស្រីត្រីដាណាបាទបាន ជួយនៅឧបត្ថម្ភដល់បងបងសមាជិកចេះណាបាទអញ្ចឹងប្រិយមិត្តស្គាល់ហើយបងស្រីត្រីដាណាគឺជាមនុស្សដែលមានចិត្តធម៌បាទឃើញថាជួយនៅក្នុងបណ្ដាញសង្គមដល់ជនទីតក្របាទក្មេងចាស់ជរាជាដើមបាទលើកុំឲ្យខាតពេលយូរបាទប្រិយមិត្តមកតាមដានអត្ថបទដូចតទៅស្អាតហើយចិត្តល្អទៀតម្ចាស់ហាងមាសពេជ្របាទលោកស្រីត្រីដាណា បានឧបត្ថម្ភដល់សមាជិកដែលកំពុងយាមល្បាតក្នុងម្នាក់ម្នាក់នៅទឹកប្រាក់ចំនួនប៉ុន្មានទៅបាទភ្នំពេញជឿជាក់ពុកម៉ែបងប្អូនជាច្រើនទទួលជ្រាបច្បាស់ហើយថាអំឡុងពេលនេះជំងឺកូវីដ-19 បានបង្កក្តីបារម្ភយ៉ាងខ្លាំងដល់ពិភពលោកទាំងមូលក្នុងនោះក៏មានការរីករាលដាលមកដល់ប្រទេសកម្ពុជាយើងផងដែររហូតត្រូវបានប្រមុខរាជរដ្ឋាភិបាលសម្តេចតេជោហ៊ុនសែនបានសម្រេចលើកថ្ងៃឈប់សម្រាក ในปีที่บรรจุชนามประเพณีในจิตขมายดาวหนึ่งซองปราบไงจูนบองประอมปเจียปรัดนั่งบรรเทาดีชกาวิ่งในเปิดหน้าได้ประเทศจิตบานรวยพอดปีจมือโควิดดับประมุนขนมดูได้ดำใบสวัสดิเพียบระบบจิตนั่งอายุชีวิตระบบปเจียปรัดการไปไงที่ประมุนขายเมษาชนามปีปอนมาเผยริราธาปิบาลในประเทศกัมพูชีบานดักเจนในบอดบัญชีสไดปีกาดักกมหัดเลือกาเทวดำนาขนมประเทศ ក្នុងកោដៅបង្ការនិងទុបស្កាត់ការរីករាលដាលនៃជំងឺកូវីដ-19អំឡុងពេលលើកការឈប់សម្រាកបន្ទោឆ្នាំប្រពៃណីខ្មែរឆ្នាំ2020ខាងមុខនេះយ៉ាងណាមិញនាខណៈពេលមុននេះបន្តិចនៅថ្ងៃទី12ខែមេសាឆ្នាំ2020អ្នកនាងត្រីដាណារួមនឹងស្វាមីបានយកភេសជ្ជៈពៅកម្លាំងមួយចំនួនយកទៅជូនបងបងសមាជិក ដែលកំពុងបំពេញការងារតាមដងផ្លូវនិងបានធ្វើការចែកនៅថវិកាចំនួន 50,000 រៀលក្នុងម្នាក់ដើម្បីជាការលើកទឹកចិត្តដល់ពួកគាត់ផងដែរដោយឡែកនេះបើយោងតាមគេហទំព័រ Facebook អ្នកเพจអ្នកនាងត្រីដាណាបានបញ្ជាក់ប្រាប់ឲ្យដឹងថានាងខ្ញុំមានតែទឹកចិត្តបន្តិចបន្តួចដើម្បីចូលរួមជាមួយពួកគាត់ក្នុងគ្រាលំបាកនេះហើយសង្ឃឹមថានឹងកន្លងផុតទៅឆាប់ៗនេះ គ្រប់គ្នាសុទ្ធតែមានមនុស្សជាទីនឹករលឹកមនុស្សជាទីស្រឡាញ់ប៉ុន្តែកូវីដបានរារាំងដំណើរមើលបងបងកំឡុងគ្រូពេទ្យនិងអាជ្ញាធរពាក់ព័ន្ធគាត់មិនត្រឹមតែមិនបាននៅផ្ទះទេគឺត្រូវឈរធ្វើការទាំងថ្ងៃទាំងយប់ដើម្បីការពារជំងឺនេះបារីរដាលបងប្អូនសូមជួយចូលរួមជាមួយនឹងពួកគាត់ដោយគ្រាន់តែសម្រាកនៅផ្ទះបើគ្មានកិច្ចការចាំបាច់ ចេញទៅក្រៅនោះទេដឹងថាគ្រប់គ្នាសុទ្ធតែចង់ធ្វើដំណើរលេងស្រុកជួបជុំគ្នាប៉ុន្តែខកខានមួយឆ្នាំនេះវាប្រសើរជាងនាំវីរុសទៅចម្លងមនុស្សជាទីស្រឡាញ់ព្រោះយើងមិនដឹងថាខ្លួនឯងបានទៅជួបអ្នកណាខ្លះមានវីរុសក្នុងខ្លួនឬក៏អត់នោះទេបាទនេះគឺតើតើនឹងបងស្រីទីណា បានលើកឡើងនៅលើបណ្ដាញសង្គមហើយអ្នកនាងក៏បានផ្ដល់ជាភេសជ្ជៈបាទហើយនឹងទឹកប្រាក់ចំនួន 50,000 ដល់បងប្អូនសមាជិកម្នាក់ផងដែរបាទអញ្ចឹងក៏សូមអរគុណដល់បងស្រីទីរាណាដែលតែងតែចិត្តល្អបាទសូមជួបនៅអត្តបទនេះ